អញ្ចឹងគេថា day ទី1នេះគឺជាការរៀបចំប្រព័ន្ធផ្លូវចិត្តជាថ្មី reset and reborn ចាអញ្ចឹងយើងត្រូវលាងសម្អាតក្អែលក្នុងចិត្តហើយក្រាលព្រំក្រហមដើម្បីទទួលនៅរលកសញ្ញាទៅកាន់យុគ9ក៏ដូចជាទៅកាន់ level 3ចាអញ្ចឹងការលាងសម្អាតចិត្តតិចទៀតយើងនឹងទៅដល់ហើយណាចាគេថាទោះបីកន្លងមកយើងធ្លាប់ស្រូបទាញបានយ៉ាងសន្ធឹកសន្ធាប់ចាហើយបន្ទាប់មកទៀតយើងមានអារម្មណ៍ថាមករវើកមកវឹកយុគ9ហ្នឹងយើងគ្រប់គ្នាចាប់ផ្ដើមមានអារម្មណ៍ថាច្បាប់នេះអត់សូវមានប្រសិទ្ធភាពដូចមុនចាដូចមានអារម្មណ៍ថាការស្រូបទាញវាអន់ថយចាអញ្ចឹងសូមឲ្យអ្នកទាំងអស់គ្នាកុំអាគិតបែបហ្នឹងយើងនឹងចាប់ផ្ដើមថ្មីនៅពេលនេះហើយនៅទាន់ពេលវេលាគ្រប់យ៉ាងមិនយឺតពេលទេតែយើងត្រូវការការចាប់ផ្ដើមជាថ្មីអញ្ចឹងកុំស្ដាយដឹងមិនអត់ថ្ងៃនេះមិនថ្ងៃនេះទេតែថ្ងៃនេះគឺជាថ្ងៃដែលរំហើយអ៊ីនបំផុតនៅក្នុងអំឡុងពេលប្រហែលឆ្នាំក្រោយនេះនៅពេលដែលបានរំហើយពេលខ្លះខួរក្បាលយើងក៏បានគិតខ្លះហ៎ខ្ញុំអត់ដែរខ្ញុំអត់បានស្ដាយអតីតពីមុនស្ដាយអ្នកទាំងអស់គ្នាដឹងមិនអត់អ្នកទាំងអស់គ្នាខ្ញុំតែងតែអ្នកថាអ្នកទាំងអស់គ្នាស្ដាយអតីតតែខ្លួនខ្ញុំផ្ទាល់ខ្ញុំសារភាពដោយចិត្តស្មោះអស់ពីបេះដូងខ្ញុំក៏ស្ដាយអតីតដូចគ្នាតែមួយរយៈនេះហើយក៏ដូចជាថ្ងៃនេះផ្ទាល់ដែលខ្ញុំមានអារម្មណ៍ថាខ្ញុំព្រមទទួលស្គាល់ការពិត100%ហើយខ្ញុំអរគុណអតីតជាខ្លាំងខ្ញុំអរគុណហេតុការណ៍ដែលវាបានកើតឡើងពី A ដល់ Z គ្រប់រឿងរ៉ាវអ្នកណាធ្វើឲ្យយើងឈឺចាប់យើងដើរខុសយើងនិយាយខុសយើងសាងកំហុសអីមួយខ្ញុំមានអារម្មណ៍ថាខ្ញុំអរគុណខ្លាំងមែនតែនហើយបើសួរខ្ញុំទៀតថាខ្ញុំស្ដាយក្រោយអត់ដែលរឿងនឹងវាកើតឡើងគឺខ្ញុំហ៊ាននិយាយ100%នៅថ្ងៃហ្នឹងថាខ្ញុំអត់ស្ដាយហើយខ្ញុំថែមទាំងអរគុណដោយអស់ពីចិត្តអស់ពីបេះដូងអរគុណចក្រវាលខ្លាំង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 ព្រោះអីឲ្យខ្ញុំមានភាពរឹងមាំខ្លាំងមែនតែនឲ្យខ្ញុំយល់អ្វីដែលជាជីវិតពិតប្រាកដ100%គេថាមនុស្សយើងរាល់ថ្ងៃឬ8 9ឆ្នាំកន្លងមកនេះដែលយើងស្គាល់ច្បាប់ស្រូបទាញវាប្រៀបដូចជាម៉ាស៊ីនមួយដែលវាចាស់ត្រូវការដោះខាត់លាងថ្មីឬត្រូវដូរថ្មីត្រូវការការជួសជុលតែបើជួសជុលលេងបានគឺមានតែដូរថ្មីដូរថ្មីមានន័យថាម៉េចដូរថ្មីគឺ reset អ្វីចាស់ចាស់គឺចោលអស់ហ្មងគឺស្មើនឹងអ្នកមានម៉ាស៊ីនថ្មីអ្នកមាន memory ថ្មីព្រោះម៉ាស៊ីនចាស់តែវាតោងស្នឹមតោងច្រេះមកច្រើនវាអត់អាចល្អដូចម៉ាស៊ីនថ្មីអញ្ចឹងយើងធ្វើការ reset លាងយកទៅលាងសម្អាតឲ្យស្អាតឧទាហរណ៍ថាម៉ាស៊ីនមួយហ្នឹងមួយជីវិតនេះប្រើបានតែម្ដងឯងអត់មានម៉ាស៊ីនជាទី2ឲ្យបដូរម៉ាស៊ីនថ្មីទេតែម៉ាស៊ីនហ្នឹងវានឹងជួបនៅការរិចរិលការមិនធនិនគឺការជួសជុលថែមប្រេងដោះខាត់ប៉ូលាចាក់ប្រេងចាក់ម៉ាស៊ីនអញ្ចឹងនេះដល់ពេលនេះហើយមនុស្សម្នាក់ម្នាក់តែងតែជួបចង្វាក់នៃជីវិតរៀងរៀងខ្លួនចាអញ្ចឹងបានថាគេថាពិភពលោកនេះវាអត់មានអីថិតថេរវាមាន yes វាអត់ថិតថេរតែចិត្តមនុស្សប្រែប្រួលដូចគ្នាតែយើងអាចឡើងបានអ្នកទាំងអស់គ្នាដឹងអត់បើសិនជាមនុស្សមិនអាចងើបបានមិនមែនអ្នកខ្លះមានខ្លាយជាអ្នកមានខ្លាំងហើយធ្លាក់ខ្លួនធ្លាក់ខ្លួនហើយត្រឡប់មកងើបមកវិញខ្លាំងជាងលើសដើមអញ្ចឹងសូមឲ្យ step ទី1ការទទួលស្គាល់នឹងការបោះបង់ចោលខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាទទួលស្គាល់ការពិតនៅចំពោះមុខដោយមិនប្រឆាំងឥឡូវនេះស្ថានភាពយ៉ាងម៉េចសូមទទួលស្គាល់វាសិនប៉ុន្តែកុំយកវាមកជាដែនកំណត់នៃអនាគតខមាទោសខ្លួនឯងនៅអ្វីដែលធ្លាប់ធ្វើសូមទោសខ្លួនឯងដែលបណ្ដោយឲ្យខ្លួនឯងមានភាពភ័យខ្លាចមកគ្រប់គ្រងលើជីវិតយូរពេកអានេះកលឹះអញ្ចឹងសូមអធិប្បាយមានន័យថាថ្ងៃនេះសូមឲ្យជាថ្ងៃដែលអ្នកទាំងអស់គ្នាព្រមទទួលការពិតគ្រប់យ៉ាងគ្រប់យ៉ាងកន្លងមកដែលធ្លាប់ដើរខុសមានកំហុសមានកំហុសអូខ្ញុំដើរខុសអ្នកខ្លះគាត់ដើរខុសរឿងមួយគាត់មានវិបដិសារីនឹកឃើញឈឺចាប់នឹកឃើញស្ដាយក្រោយ នឹកឃើញទទួលយកអត់បានថាហេតុអីបើសិនជាយើងមិនដើរខុសនៅកន្លែងហ្នឹងក៏យើងអត់អាចមកដល់ចំណុចត្រង់នេះបានដែរសម្បីតែខ្ញុំក៏ធ្លាប់មានដែរតែគាត់ថាខ្ញុំមិនបានបន្ទោសខ្លួនឯងដល់ថ្នាក់ហ្នឹងព្រោះខ្ញុំនៅតែជាគេហៅថាគ្រូអ្នកទាំងអស់គ្នាដែលតាមខ្លួនឯងទាន់ជាទីបំផុតទៅជីវិតវាមិនដល់ផ្លូវមួយដែល down ខ្លាំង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 បែបដែលខ្ញុំឃើញកូនសិស្សខ្លះគាត់ធ្លាក់រោគរ៉ាបងប្អូនយល់ពាក្យថាធ្លាក់ដល់រោគរ៉ាឯងដោយសារអីគាត់មិនបានទាញខ្លួនឯងនៅពេលដែលវាចាប់ផ្ដើមធ្លាក់ល្មមល្មមគាត់ចេះតែបដែតបដោយបដែតបដោយបដែតបដោយខ្ញុំរៀនមិនចូលឬអីចឹងណាអញ្ចឹងព្រមទទួលស្គាល់ការពិតថាគ្រប់យ៉ាង okay វាកើតឡើងហើយវាអត់អាចបកក្រោយបានទេតែអ្នកទាំងអស់គ្នាដូចត្រូវត្រូវគិតដូចខ្ញុំណាដែលខ្ញុំអធិប្បាយទៅមកប្រើមិញថាអរគុណអរគុណឲ្យបានសិនទើបអ្នកទាំងអស់គ្នាដោះលែងវាបានអរគុណត្រូវរកចំណុចល្អឲ្យឃើញមកអរគុណឲ្យបានពីមុនធ្លាប់តែអរគុណតែអរគុណទាំងកុហកខ្លួនឯងតាមពិតក្នុងចិត្តមិនបានអរគុណទេគិតថាយើងដើរខុសគិតថាកំហុសរបស់យើងឬអ្នកខ្លះយកអ្នកផ្សេងធ្វើជាអ្នករងគ្រោះវាមានទៀតអាហ្នឹងសេរីអត់ទទួលស្គាល់ការពិតអាហ្នឹងខ្ញុំសុំមិនសូវលើកឲ្យកូនសិស្សច្បាប់ស្រូបទាញទេព្រោះភាគច្រើនកូនសិស្សដែលរៀនច្បាប់ស្រូបទាញភាគច្រើនទទួលស្គាល់ការពិតអ្នកខ្លះមានមួយសេរីទៀតអាសេរីមិនព្រមទទួលស្គាល់ការពិតនៅកំហុសដែលខ្លួនឯងបានសាងទទួលស្គាល់ការពិតមិនមែនឲ្យអ្នកទាំងអស់គ្នាមកបន្ទោសខ្លួនឯងទេទទួលស្គាល់ថាវាបានកើតឡើងហើយទទួលស្គាល់ថាចក្រវាលជាអ្នកចាត់ចែងនិយាយឆាប់ឲ្យឆាប់ស្រាលខ្លួនទៅចក្រវាលជាអ្នកចាត់ចែងឲ្យវាកើតឡើងដើម្បីឲ្យយើងរឹងមាំដើម្បីឲ្យយើងលើក្រោយនេះគឺថាយើងអស់តយើងអត់មានត្រូវដើរខុសផ្លូវទៀតយើងនឹងជួបនៅហានិភ័យទៀតបំផុតនៅពេលដែលយើងរលកជីវិតយើងឡើងមួយសាទៀតឡើង flow ណាតាមពិតរលកជីវិតវាឡើងតាមអារម្មណ៍យើងតាអញ្ចឹងបានខ្ញុំធ្វើមិនឲ្យតាយើងធ្លាក់យើងដឹងយើងធ្លាក់ចង់ឲ្យឡើងវិញ boost energy, boost energy, boost energy, boost energy តែពេលខ្លះយើង boost វាអត់ឡើងហើយយើងបដែតបដោយវាទៅវាទៅជា down ចេះហើយដល់តែពេលបដែតបដោយបដែតបដោយយូរៗទៅវាធ្លាក់កាន់តែខ្លាំងអ្នកខ្លះស្មាតទៅដកបាតជើអត់ព្រមងើបអត់ព្រមឡើងកោះមិនក៏មិនឡើងមនុស្សបើសិនតែយើងមិនសម្រេចចិត្តថានឹងឡើងខ្លួនឯងគ្មានណាជួយយើងបានទេតោះណាចាអញ្ចឹងទី1ថ្ងៃទី1ដែលចង់ឲ្យអ្នកទាំងអស់គ្នាធ្វើគឺមកអង្គុយត្រៃត្រងគ្រប់យ៉ាងដែលកើតឡើងហើយប្រាប់ខ្លួនឯងថាចក្រវាលអ្នកចាត់ចែងឲ្យយើងឲ្យយើងរឹងមាំឲ្យយើងស្គាល់នៅអ្វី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 ដូចអ្នកខ្លះត្រូវជួបការបោកប្រាស់ជួបការខាតបង់ជួបការគិតគេហៅថាគិតខ្លីមួយពេលជួបនៅភាពលោភរបស់ខ្លួនឯងមួយពេលដែលធ្វើឲ្យយើងធ្លាក់ផ្លូវដែលធ្វើឲ្យយើងខាតបង់សូមអ្នកទាំងអស់គ្នារុញទៅចក្រវាលចុះចក្រវាលជាអ្នកចាត់ចែងឲ្យយើងហើយក៏សូមអភ័យទោសខ្លួនឯងដែលបង្កើតភាពភ័យខ្លាចឲ្យខ្លួនឯងយូរមកហើយដែលបណ្ដោយឲ្យខ្លួនឯងលិចលង់យូរពេកដែលបន្ទោសខ្លួនឯងដែលមើលងាយខ្លួនឯងដែលមើលថោកខ្លួនឯងដែលមិនឲ្យតម្លៃខ្លួនឯងដូចមុនពីមុនណាយើងឲ្យតម្លៃខ្លួនឯងខ្លាំងណាជីនីស័ក្តិសិទ្ធិរបស់យើងជីនីជីនីឈ្មោះអីដឹងណាចាជីនីស័ក្តិសិទ្ធិរបស់យើងធ្លាប់តែមានអតិពលធ្លាប់តែមានកម្លាំងធ្លាប់តែបែបពើងទ្រូងដើរពីមុនអត់ទាន់មានលុយក្នុងខ្លួនហ្នឹងពើងមិនពើងអីអឿដាក់អ្នកណាឯងពើងបែបជីវិតមានសង្ឃឹមគោលដៅដាក់ឆ្ងាយស្រាប់តែទៅពេលយូរយូរទៅជន់ឈ្លីខ្លួនឯងតាំងមុខមិនហ៊ានងើបផងតែដៀលខ្លួនឯងជេរដៀលខ្លួនឯងដៀលខ្លួនឯងរហូតទាំងក្នុងចិត្តពេលខ្លះដៀលក្រៅចិត្តទៀតធ្លាប់ទេធ្លាប់ខ្ញុំក៏ធ្លាប់តែខ្ញុំអត់ធ្ងន់ធ្ងរខ្ញុំចង់ប្រាប់ថាស្អីក៏ដោយខ្ញុំមិនសូវលោតដល់ភាពធ្ងន់ធ្ងរទេតែមានសួរថាមានអត់មានសួរថាធ្លាប់អត់ធ្លាប់យើងជួបមិនសូវខុសគ្នាកូនវិថីនេះតែគាត់ថាអ្នកណាដែល release ទៅមុនបានអ្នកនឹងហើយបានខ្លាំងអ្នកណាដែលដេកដួលនៅនឹងនឹងហើយគឺថាយើងនៅមិនទាន់អាចយកឈ្នះខ្លួនឯងបានចាតោះនេះចាសុំទោសខ្លួនឯងសុំទោសជីនីសុំទោសជីនីនេះនេះហៅវាឡើងមកវិញផងនេះមួយរយៈចុងក្រោយជាពិសេសមកយក9នេះគឺថាដេកត្មងជេដៀលថាខឹងខ្លួនឯងបន្ទោសខ្លួនឯងឡើងជីនីដេកបាត់យៈជីនីក្នុងខ្លួនដេកបាត់ដេកលឹងលេងងើបមកជួយធ្វើអីហើយអត់ដែលបានដាស់ទៀតព្រោះអីយើងរវល់តែខំប្រឹងខ្លួនឯងប្រសេកប្រសាទចាប្រឹងផងចាខឹងផង កើតទុកមិនសុខចិត្តផងចេញក្រៅលូផងអាជាជីនីនោះដេកក្បាត់ដេករៀបដេកដោយគ្មានអធិពលអីទាំងអស់ត្រូវអត់លែងមានអធិពលដេកដេកទៅហ្មងឲ្យភ្លេចហ្មងមិនត្រឹមភ្លេចចក្រវាលទេអាជីនីក្នុងខ្លួននេះក៏ភ្លេចដែរខ្ញុំប្រាប់ហ่ะយើងប្រើច្បាប់ស្រូបទាញបើសិនតែយើងអត់មានយៈជីនីក្នុងខ្លួនណាខ្លួនយើងអត់មានតម្លៃយើងអត់ដែលឃើញតម្លៃខ្លួនឯងយើងទាញភាពខ្លាំងយើងមកអត់បានយើងអត់មាន energy ទៀតយើងជីនីចក្រវាល3ហ្នឹងត្រូវតែផ្សារជាប់គ្នាទៅបឹមបឹមបឹមបានទៅធម្មពលបឹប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 បានតែបើ3ហ្នឹងអត់សហការគ្នា3ហ្នឹងត្រូវតែសហការគ្នាកាលណា3ហ្នឹង3នាក់នឹងសហការគ្នាកាលណាអ្នកខ្លាំងពេលនោះ3នាក់នឹងអត់សហការគ្នាជីវិតដល់លិចអណ្ដែតតើមែនឬមិនតើមែនឬមិនចាអញ្ចឹងគេថាយុគ9ចា step ទី2ធម្មពលនៃយុគ9គឺជាធម្មពលនៃលបឿននិងភាពសុក្រិតចាយុគ9អង្គុយរងចាំទេប៉ុន្តែវាជាការសម្រេចចិត្តហើយទទួលបានមានន័យថាចង់អនុវត្តច្បាប់ស្រូបទាយជោគជ័យនៅក្នុងយុគ9នេះគឺយើងត្រូវតែក្លាយជាបែបនឹងដោយអារម្មណ៍ហើយចង់ប្រាប់ថាយុគយុគ9នេះផ្នែកគេហៅថាចិត្តវិញ្ញាណក៏នៅតែខ្លាំងដែរអញ្ចឹងมันខ្ញុំភ្ញាក់ខ្លួនខ្ញុំនឹងនិយាយថាឲ្យអ្នកទាំងអស់គ្នា come back ដើម្បីសម្របខ្លួនទៅនឹងយុគ9ហើយយើងនឹងទាញភាពខ្លាំងរៀងៗខ្លួនទាញសមត្ថភាពរៀងៗខ្លួនមកត្រដាងស្លាប់នៅក្នុងយុគ9យុគនៃធម្មពលហើយចំណុចដែលធ្វើឲ្យអ្នកមិនអាចតាក់ទាញបានស្រូបទាញបានហ្នឹងគឺរឿងលុយក្នុងហោប៉ៅដែលវាថយជាងមុនទៅវាធ្វើឲ្យអ្នកទាំងអស់គ្នាបាត់ក្តីសុខចូលមកដល់យើងចាប់ផ្ដើមមើលវិបត្តិសេដ្ឋកិច្ចលោកយើងចាប់ផ្ដើមវិភាគយើងអាអំឡុងពេលដែលយើងជួបបញ្ហាព្រំដែនអ្នកណាក៏សតិអារម្មណ៍ដូចគ្នាមិនថាគេមិនថាខ្ញុំទេចាយើងអត់អាចប្រកែកបានគ្រប់គ្នាម្នាក់ម្នាក់សតិអារម្មណ៍អត់ដែលជួបអ្វីបែបហ្នឹងខ្ញុំទទួលស្គាល់ទាំងអ្នកទាំងអស់គ្នាទាំងខ្ញុំគឺរងប៉ះពាល់នៃអារម្មណ៍ខ្លាំងធម្មពលជីវិតកាន់ធ្លាក់ក្តីសុខកាន់តែបាត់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 ដល់វិបត្តិដល់វិបត្តិមិនធម្មតាទេបងប្អូនចាអញ្ចឹងគេឲ្យយើង workshop សរសេរលាងសម្អាតចិត្តខ្លួនឯងរឿងអ្វីដែលធ្វើឲ្យអ្នកមានអារម្មណ៍ថាអ្នកធ្វើខុសបំផុតកន្លងមកសេក្នុងចិត្តឬនឹកក្នុងចិត្តឥឡូវហ្នឹងសរសេរក្នុងអារម្មណ៍រឿងអ្វីប្រហែលឆ្នាំកន្លងមកដែលយើងគិតថាប្រហែលថ្ងៃឬប្រហែលខែដែលយើងមានអារម្មណ៍ថាយើងធ្វើខុសបំផុតរឿងអីចារឿងអីសុំទៅរើរឿងអ្នកខ្លះមានមួយអ្នកខ្លះមានពីរតែភាគច្រើនរឿងខ្ញុំគិតថាវាអាចមានមួយត្រឹមពីរហ្នឹងបើ3 4 5វាច្រើនពេករឿងដែលធំរឿងដែលវាដកក្នុងអនុសម្បញ្ញៈយើងជាខ្លាំងអានេះបរិញ្ញាដូចក្នុងខុសចឹងណាមែនទេសឹកមាន script អីត្រឹមត្រូវ workshop អីត្រឹមត្រូវឲ្យអ្នកទាំងអស់គ្នាប្រមូលមកយកមកចាម្នាក់ម្នាក់មានខុសគ្នាមិនបាច់ comment ឲ្យអ្នកណាដឹងទេក្នុងចិត្តយើងទៅសេដាក់ក្រដាសមួយខ្ញុំចង់ឲ្យណែនាំឲ្យទៅសេច្រើនជាងដោយសារអីការសរសេរចេញមកវាធ្វើឲ្យយើងធូរវាព្រមឲ្យយើងទទួលស្គាល់គ្រាន់តែនឹកឃើញមិនជាសូវទេតែបើអ្នកសរសេរចេញមកអានេះទៅទាញវាចាប់ចេញមកឲ្យយើងស្រឡះហើយអ្នកនិយាយប្រាប់ខ្លួនឯងខ្ញុំអនុញ្ញាតឲ្យខ្លួនឯងត្រឡប់មកជាមនុស្សដែលមានសំណាងបំផុតម្ដងទៀតចាប់ពីនីតិនេះតទៅបើយល់ល្អ workshop ណាទាញរឿងដែលមានបញ្ហានឹងមកសិនបន្ទាប់មកទៀតណាសុំទោសខ្លួនឯងឬអរគុណមុនក៏បានដែរអរគុណរឿងនឹងសិនចក្រវាលឲ្យយើងទេរឿងហ្នឹងហ៎ចក្រវាលរុញឲ្យយើងឲ្យដល់ពេលវេលាដែលត្រូវឡើង level ដែលឲ្យយើងដឹងពីនេះពីនេះពីនេះគុណសម្បត្តិទាំងឡាយទាំងពួងមកពុបសុំទោសខ្លួនឯងសុំទោសខ្លួនឯងដែលជន់ខ្លួនឯងយូរមកហើយដែលឲ្យអ្នកឯកាឲ្យអ្នកតូចទាបឲ្យអ្នកមានអារម្មណ៍ថាជន់ឈ្លីខ្លួនឯងបំភ្លេចខ្លួនឯងឲ្យរឿងអវិជ្ជមានអនុញ្ញាតឲ្យរឿងអវិជ្ជមានជាច្រើនចូលមកឲ្យសម្ដីអ្នកដតីមកមានអតិពលរហូតដល់លែងហ៊ានត្រដាងស្លាប់ ច្បាប់ស្រូបទាញដំបងអូយម្នាក់ម្នាក់ហ៊ានគិតហ៊ានអនុវត្តហ៊ាននិយាយហ៊ានដាក់គោលដៅអនុញ្ញាតឲ្យអ្នកដតីមកចាប់ផ្ដើមវិភាគទៅអីអនុវត្តលេងបានរង្គោះរង្គើក្នុងចិត្តអ្នកផ្ទះថែមទៀតប្តីថែមទៀតជោគជ័យបានមួយផ្លេតហ្នឹងមនុស្សយើងអ្នកណាក៏ជួបរលកនៃជីវិតដែរមុខរបរមួយណាក៏ត្រូវការពេលដែលវាមានចង្វាក់ដែលវាជួបរលកតែអារលកហ្នឹងដល់តែពេលយើងអញ្ចឹងហើយគេជន់ថែមយើងជន់ខ្លួនឯងថែមទៀតលិចលង់ហេតុអីអ្នកដែលនៅច្បាប់ស្រូបទាញនៅខ្លាំងក្នុងខ្លួនគេនៅតែមានលំនឹងព្រោះគេមិនបានយកពាក្យអ្នកដតីមកដាក់ក្នុងចិត្តព្រោះគេមិនបានរង្គើនៅពាក្យដែលអ្នកដតីបានថាមកឲ្យតន់នេះអូហូរលកនៃជីវិតថយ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 ការអនុវត្តកាន់តែថយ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 តែបើសិនជាយើង strong ណាយើងនៅតែខំមកសង្កត់ចិត្តជីនីនៅតែខ្លាំងអត់មានអាភាពអូយមែនបាក់ខ្លួនឯងបាក់ខ្លួនឯងបងប្អូនយល់ពាក្យថាបាក់ខ្លួនឯងខ្ញុំប្រាប់ជួបនៅរលកជីវិតប៉ុណ្ណាបើយើងមិនបាក់ខ្លួនឯងយើងនៅតែទៅមុខបានចឹង OK អញ្ចឹងខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នា workshop គ្រប់យ៉ាងទាំងអស់តម្លាក់ឲ្យចក្រវាលទៅហើយរកចំណុចល្អដែលវានឹងកើតឡើងបន្ទាប់ពីនេះរកចំណុចល្អឲ្យឃើញថាចក្រវាលចង់ឲ្យយើងបានអីបបមកសុំទោសខ្លួនឯងទៅទៅ workshop មុខកញ្ចក់ទៅនឹកនាដល់គ្រប់បែបយ៉ាងកន្លងមកចាខ្ជិលបេបាក់មុខឡាយទៅនាំខ្លួនឯងកន្លងមកធ្វើអីខុសខ្លះជន់ឈ្លីខ្លួនឯងអីខ្លះស្អីខ្លះបាត់ភាពជឿជាក់លើខ្លួនឯងស្អីខ្លះស្អីខ្លះរៀបរាប់អធិប្បាយមកសន្ទុះមកមកឲ្យទឹកភ្នែកស្រេកស្រាយសុំទោសទៅសុំទោសជីនីខ្លួនឯងទៅជន់ឈ្លីឡើងដេកដេកទៅបាត់កប់យើងជន់ហើយជន់ទៀតជន់ហើយជន់ទៀតដឹងជន់ទៅដល់ប្រហែលជន់ទេដឹងលិចបើចលេនមិននឹងលិចទៅដល់ដីប្រហែលជន់ទេជន់ហើយជន់ទៀតជន់ហើយការស្ដីបន្ទោសខ្លួនឯងម្ដងស្មានតែឯងជន់ជីនីម្ដងតោះនេះចក្រវាលឲ្យអីឲ្យយល់ពីអីឲ្យស្គាល់ពីអីអរគុណឲ្យបានចាអ្នកដែលរំមិនបានសូមដាក់ប័ណ្ណញាក់កុំកាន់ទូរស័ព្ទទូរស័ព្ទនេះកាន់ឲ្យតិចបំផុតបើអត់មានការងារអីទេមិនបាច់ចូលទេតោះនេះចាបើមិនមានការងារអីទេកុំចូលចេញជាបន្ទាន់ដាក់កាសមកបើយើងមិនមែនជាអ្នកធ្លាប់រំបើយើងរំកតាជីវិតវារំមិនបានបាត់ញាក់4 10បាត់មកតែពេលគិតអីមិនចេញគិតអីរៀងសុញមើលទៅរៀង stress មើលទៅរៀងមិនស្រួលដាក់បាសមកតិចស្ដាប់ញាក់តាមតិចតួចបន្តិចមកបាច់គិតអីទេទៅតាមអារម្មណ៍បាសយូរយូរចក្រវាលនឹងឲ្យយើងគិតឯងមាន idea ឯងចង់សុំទោសចង់អីនឹងគេប្រាប់ឯងរឿងរ៉ាវកន្លងមកកាត់មកទៅឯងតោះនេះចាដើម្បីអី boost energy ឲ្យមកវិញ energy អត់មកគ្រប់យ៉ាងក៏អត់ទាន់មកដែរខ្លួនឯងដល់ខ្លួនឯង flow មួយ energy វាមានអារម្មណ៍ថាជីវិតនេះមានក្តីសុខខ្លាំងណាបានយើងចាប់ផ្ដើមឃើញផ្លូវនេះនោះឃើញចាប់ផ្ដើមមានក្តីសង្ឃឹមចាប់ផ្ដើមមានសេចក្តីក្លាហានចាប់ផ្ដើមស្អីគ្រប់សពវិញហ្មងចង់ចូលលូចង់អីវិញមកកំ pl ត្រូវប៊ូអាហ្នឹងសិនបន្ទាប់មកទៀតគេឲ្យសរសេរអរគុណ10យ៉ាងបន្ថែមនៅកំហុសអតីតកាលដែលខ្ញុំបានជួបអញ្ចឹងមិនថាអរគុណទៅ10យ៉ាងឬប្រហែលយ៉ាងដែលយើងបានជួបហ្នឹងចក្រវាលចង់ឲ្យអីចង់សរសេរក៏បានចង់រៀបរាប់ខ្លួនឯងក៏បានដូចសាច់តែយើងបន្តមកទៀតគេឲ្យខ្លួនឯងទៅសម្លឹងមុខកញ្ចក់ workshop mirror អរគុណដែលបានចាប់ផ្ដើមថ្មីអរគុណខ្លួនឯងដែលបានចាប់ផ្ដើមជាថ្មីបានយ៉ាងពូកែខ្ញុំមានទំនោរតនភាពចំពោះខ្លួនឯងចំពោះអ្នកមើលកញ្ចក់គឺអ្នកណាចាប់ផ្ដើមមកទំនាក់ទំនងជាមួយខ្លួនឯងសារជាថ្មីមករយៈដែលយើងធ្លាក់ច្បាប់ស្រូបទីនេះដឹងមកពីអីអត់យើងបានផ្សារភ្ជាប់ទំនាក់ទំនងមួយខ្លួនឯងចិត្តកាយបេះដូងយើងនៅលោកខាងក្រៅខ្លាំងមែនអត់មនុស្សតែធ្លាក់ច្បាប់ស្រូបទាញមានការអត់ស្គាល់ខ្លួនឯងជាខ្លាំងអត់យល់ពីខ្លួនឯងជាខ្លាំងអត់មានការទំនាក់ទំនងជាមួយខ្លួនឯងជាខ្លាំងយើងទៅផ្សេងជីនីទៅផ្សេងចក្រវាលទៅផ្សេងចក្រវាលនៅកន្លែងគាត់ដែរយើងនេះឆ្វេងឆ្វាតជីនីនោះដល់បាប3នាក់ប្រាសាទ3នាក់រួមគ្នាបានកាលណាអូហូជីវិតរលោកឡើងមកហើយយីអូនមកហើយតែបើថាប្រសេកប្រសាទ3នឹងហើយហីចាំមើលជីវិតតែលតោលដូចទូកកដាតលេសម្បូរតែរឿងរឿងមិនឈប់មិនឈោទេបេះដូងអ្នកឲ្យឲ្យដោយអស់ពីចិត្ត នៅក្នុង21ថ្ងៃ version 1អេ version 1 version 3។